ជាសូមគ្រប់នឹងជម្រាបសួរតរិទ្ធសិលជនជាទីមេត្រីគណៈនេះសូមអញ្ជើញលោកអ្នកតាមដានទេសនានៅកិច្ចសម្ភាររបស់ BTV ដែលនេះខ្ញុំមានកិច្ចសម្ភារពិសេសមួយដើម្បីបង្ហាញជូនលោកអ្នកជុំវិញដំណើរការនៃការចាក់វ៉ាក់សាំងបង្ការ COVID-19 ដូសទី2សម្រាប់ប្រជាពលរដ្ឋនៅក្នុងភូមិសាស្ត្ររិទ្ធនីព្រំពេញក្នុងក្រុងតាខ្មៅខេត្តកណ្ដាលដោយលោកអ្នកបានជ្រាបហើយថារដ្ឋនីតិភិបាលបានសម្ដែងបិទគប់នៅភូមិសាស្ត្ររិទ្ធនីព្រំពេញក្នុងក្រុងតាខ្មៅដើម្បីទប់ស្កាត់ការរីកទីដាន COVID-19 ការបិទគប់នេះមាន ដល់ថ្ងៃទី28ខែមេសាឆ្នាំ2021នេះគណៈកម្មការចំពោះកិច្ចដាក់បាក់សាំង COVID-19 នៅក្របខ័ណ្ឌទូទាំងប្រទេសក៏បានជម្រាបជូនផងដែរ ក្រោយពេលដែលមានការផ្អាក់ការចាក់វ៉ាក់សាំងរយៈពេល3ថ្ងៃចាប់ពីថ្ងៃទី17រហូតដល់ថ្ងៃទី19ខែមេសាកន្លងទៅនៅថ្ងៃទី20ខែមេសានេះរហូតដល់ថ្ងៃទី3ខែឧសភានឹងចាប់ផ្ដើមดำเนินការនៃការចាក់វ៉ាក់សាំងស៊ីណូហ្វាមនិងស៊ីណូវាក់ជូនទៅដល់អ្នកដែលត្រូវទទួលដូសទី2ហើយដើម្បីលំអិតឯកានតែច្បាស់អំពីดำเนินការនៃការរៀបចំផ្ដល់ជូនសម្រាប់ប្រជាពលរដ្ឋនៅក្នុងតំបន់បាត់គតុបនេះដែរថាតើគណៈកម្មការចំពោះកិច្ចបានរៀបចំយ៉ាងដូចម្ដេចជូនទៅដល់ បច្ចុប្បន្ននេះយើងក៏មានកិច្ចសភារតាមរយៈប្រព័ន្ធវីដេអូជាមួយនឹងលោកជំទាវអាវ៉ាន់ឌិនរដ្ឋលេខាធិការกระทรวงសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 នៅក្របខ័ណ្ឌទូទាំងប្រទេសចាសូមគោរពជម្រាបសួរលោកជំទាវចា ចាសជំរាបសួរអូនប៉ៅរក្សាចាសអគនលោកជំទាវដែលបានចំណាយពេលវេលាជាមួយនឹងកិច្ចសភារ BTV ជាមួយនឹងដំណើរការនៃការចាក់វ៉ាក់សាំងបង្ការ COVID-19 ដូសទី2លោកជំទាវនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញក្នុងក្រុងតាខ្មៅខេត្តកណ្ដាលយើងមានការបិទគប់ដែលមិនអនុញ្ញាតឲ្យប្រជាពលរដ្ឋចេញពីលំនៅឋានទេប្រសិនបើគ្មានការចាំបัត្រហើយក្នុងនោះដែរ ដើម្បីជការស្រួរទៅដល់ប្រជាពលរដ្ឋដែលពិបាកនៅក្នុងការឆ្លងពីខန်းមួយទៅខန်းមួយក៏ដូចជាស្រួរទៅដល់ប្រជាពលរដ្ឋដែលកំពុងតែស្ថិតនៅក្នុងការអនុវត្តវិធានការបិទគប់នេះថាតើគណៈកម្មការចំពោះកិច្ចដាក់វ៉ាក់សាំងបង្ការ COVID-19 រៀបចំយ៉ាងណាដែរសម្រាប់ពលរដ្ឋក៏ដូចជាមន្ត្រីរាជការដែលត្រូវទទួលនៅដូសទី2នោះចា៎ចា៎ជាបឋមខ្ញុំសូមជម្រាបសួរទៅដល់បងប្អូនទូតទស្សនកិច្ចទាំងអស់ តែក៏ប៉ុន្តែតាមដាននៅកម្មវិធីផ្សាយផ្ទាល់នេះពេលនេះចាខ្ញុំសូមគោរពអនុញ្ញាតជំរាបជូនថាគណៈកម្មការចំពោះកិច្ចចាក់បាក់សាំងគូវីដ19នៅក្នុងក្របខ័ណ្ឌទូទាំងប្រទេសរួមជាមួយនឹងអនុគណៈកម្មការចំពោះកិច្ចចាក់បាក់សាំងគូវីដ19ក្នុងក្របខ័ណ្ឌក្រសួងស្ថាប័ននិងរដ្ឋាភិបាលខេត្តបានជួបប្រជុំគ្នាតាមប្រព័ន្ធអនឡាញរបស់យើងនេះដើម្បីពិភាក្សាគ្នាយ៉ាងមុតច្បាស់ទៅទីបំផុត នៅក្នុងការរៀបចំក៏ដូចជាដាក់ចេញនៅសេត្រីជុំដំណឹងចា៎ហើយយើងក៏បានឯកភាពគ្នាទាំងស្រុងទៅលើវិធានការមួយចំនួននិងបែបបົດមួយចំនួនដែលយើងត្រូវតែទឹកគូឲ្យបានខ្ពស់ជាទីបំផុតដើម្បីទី1ចូលរួមចំណែកជាមួយនឹងប្រមុករដ្ឋវិបាលជាមួយនឹងរដ្ឋវិបាលកម្ពុជារបស់យើង នៅក្នុងការអនុវត្តឲ្យបានម៉ត់ចត់ទៅទីបំផុតនៅវិធីនានាបិទខ្ទប់ក្នុងភូមិសាស្ត្ររាជធានីភ្នំពេញនិងក្រុងតាក្មៅនៃខេត្តកណ្ដាលទី2គឺដើម្បីធ្វើម៉េចឲ្យការចាក់បាក់សាំងដូសទី2របស់យើងនេះក៏អាចដំណើរការទៅដោយមិនអនុញ្ញាតជាដាច់ខាតខ្ញុំសុំបញ្ជាក់ណាដោយមិនអនុញ្ញាតជាដាច់ខាតឲ្យបងប្អូនយើងធ្វើការឆ្លងកាត់ខណ្ឌ ឬក៏ធ្វើដំណើរឆ្លងកាត់ពីខិតមួយទៅខិតមួយនោះទេមានន័យថាបើសិនមកបងប្អូនយើងលោកនៅកន្លែងណាសំនៅកន្លែងនោះហើយទៅស្វែងរកការចាក់វ៉ាក់សាំងនៅតាមតំបន់ដែលខ្លួនរស់នៅចា៎លោកឧទាហរណ៍បើសិនមកបងប្អូននៅខណ្ឌចំការមនខ្ញុំលើកឧទាហរណ៍ចា៎បងប្អូនអាចទៅស្វែងរកចា៎សេវាចាក់វ៉ាក់សាំងនេះនៅពេលដែលបងប្អូនដល់ថ្ងៃដែលត្រូវចាក់ដូសលើកទី2ហើយនោះចា៎ យើងមានប្រភេទវត្តសាំង2គឺទី1 Sinopharm ប្រភេទមួយទៀតគឺ Sinovac អញ្ចឹងប្រសិនបើបងប្អូនចាក់ Sinovac នៅពេលដែលដល់ពេលហើយនោះចា៎អញ្ចឹងយើងមានរៀបចំទីតាំងចំនួន3កន្លែងគឺនៅកោះពេជ្រមួយកន្លែងគឺសាលា CIS ហើយនិងវិទ្យាល័យភាសាដើមខ្ទូវមួយកន្លែងនិងមួយទៀតគឺនៅសถาគមកម្ពុជាណាហើយអញ្ចឹងបងប្អូនអាច អញ្ជើញទៅចាដោយមិនប្រកែកប្រកាន់អីទេគឺថាអោយតបងប្អូនរស់នៅក្នុងតំបន់ខណ្ឌចំការមនដោយមិនឆ្លងខណ្ឌនោះទេគឺបងប្អូនអាចអញ្ជើញទៅចាក់វ៉ាក់សាំងទៅតាមថ្ងៃមិនមែនទៅស្របណំគ្នាទៅនោះទេវាធ្វើបងប្អូនខ្លះលោកចាក់នៅថ្ងៃទី1បងប្អូនខ្លះលោកចាក់នៅថ្ងៃទី2ខែមេសាបងប្អូនខ្លះចាក់នៅថ្ងៃទី3ទី4ទី5អីចឹងទៅរហូតទៅដល់ថ្ងៃទី14ខែមេសាសម្រាប់ដូសទី1 អញ្ចឹងគណៈកម្មការចំពោះកិច្ចក៏បានដាក់នៅពេលវេលាជូនទៅដល់បងប្អូនដើម្បីញៀយជ្រួលនៅក្នុងការអញ្ជើញទៅទីតាំងច័ប័សាំងនៅតាមខណ្ឌនីមួយៗនេះចា៎ឧទាហរណ៍បងប្អូនច័ប័សាំងនៅថ្ងៃទី1ខែមេសាឆ្នាំ2021នៅដូសទី1អញ្ចឹងបងប្អូនអាចអញ្ជើញទៅថ្ងៃនេះហើយចាគឺថ្ងៃទី20មេសា ឆ្នាំ2021នេះគឺជាថ្ងៃដែលបងប្អូនត្រូវទទួលនៅវគ្គសាំងដូសទី2អញ្ចឹងប្រសិនបើបងប្អូនចាក់ថ្ងៃទី1ខែមេសាសូមអញ្ជើញមកចាក់វគ្គសាំងនៅថ្ងៃនេះហើយចាក់នៅកន្លែងណាគឺទៅកន្លែងដូចខ្ញុំបានជំរាបជូនខាងដើមចានៅខាងខណ្ឌច្បារអំពៅមិនអោយឆ្លងខណ្ឌទេបញ្ជាក់សារឡើងវិញចាខណ្ឌច្បារអំពៅនេះសម្រាប់ស៊ីណូវ៉ាក់គឺយើងមាននៅវិទ្យា័យច្បារអំពៅនិងបរិយពេទ្យហួតបឹងស្នោត ដល់លក្ខន្ធខណ្ឌចំការមុនខ្ញុំសម្រាប់ជូនបំបញ្ញមិញហើយសម្រាប់ខណ្ឌបឹងកេងកងសូមអញ្ជើញទៅក្រសួងផែនការនិងវិទ្យាល័យទួលសួយព្រៃហើយនៅខណ្ឌដូនពេញយើងមានក្រសួងសេដ្ឋកិច្ចនិងរហ័ញធុរកយើងមានសាលាបឋមសិក្សាកុលាប1ចា៎ដល់លក្ខន្ធខណ្ឌ7មករាយើងមាននៅក្រសួងទេសចរនិងសាលាបឋមសិក្សាបាក់ទូបហើយនៅខណ្ឌរិស្សីកៅយើងមានក្រសួងសាធារណការនិងដឹកជញ្ជូនដែលយើងនឹងរៀបចំមានក្រុម បដលវាក់សាំងនៅទីនោះចានក្រុមនៅទីនោះចាហើយក៏មានវិទ្យាល័យរិស្សីកៅហើយនឹងតារាងបាល់ទាត់របស់អាកទេសនីកម្ពុជាដែលនៅចិត្តភាសាតួសង្កែ។ដល់នេះសម្រាប់ខណ្ឌជ្រោយចង្វាយើងមានវិទ្យាល័យជាស៊ីមជ្រោយចង្វាចានេះសុខវិទ្យាល័យជាស៊ីមជ្រោយចង្វាយើងមានមន្ទីរពេទ្យបងឯកចាវិទ្យាល័យជាស៊ីមជ្រោយចង្វាចាសម្រាប់សម្រាប់ខណ្ឌជ្រោយចង្វាគឺយើងមានមួយហ្នឹង ហើយសម្រាប់ខណ្ឌព្រិចភៅយើងមានមន្ទីរពេទ្យបងឯកព្រិចភៅហើយនិងមានវិទ្យាល័យជាស៊ីមឈុវ៉ាដឡៃខណ្ឌទួកកយើងមានវិទ្យាល័យជាស៊ីមសន្ធរមុខចំនួន2ទីតាំងទៀតเนาะយើងរៀន2ទីតាំងនៅទីនោះតែម្ដងដឡៃខណ្ឌដង្កោយើងមានវិទ្យាល័យទួលអំពលសាកលវិទ្យាល័យភូមិមន្តកសិកម្មខណ្ឌពោសស ंजय យើងមានសាលាបឋមសិក្សាតាំងកសាំង យើងមានអគ្គនាយកដ្ឋានប្រេងកាតនៅផ្លូវសហព័ន្ធរុស្ស៊ីចា៎ដឡៃខန်းសែនសុកយើងមាននៅกระทรวงពាណិជ្ជកម្មយើងមាននៅសាលាបឋមសិក្សាភ្នំពេញថ្មីនិងខန်းមានជ័យយើងមាននៅបរិយាជីបម៉ងផ្លូវ60ម៉ែត្រនិងសាលាបឋមសិក្សាចាក់អ៊ឹងរ៉េលឺនិងចុងក្រោយគឺខန်းកម្ពូលគឺយើងមាននៅសាលាបឋមសិក្សាកម្ពូលចា៎ ហើយនេះគឺសម្រាប់វ៉ាក់សាំង Sinovac ខ្ញុំសូមបញ្ជាក់ណាទីតាំងដែលខ្ញុំជំរាបជូនបាញ់មាញ់គឺសម្រាប់វ៉ាក់សាំង Sinovac ។ដល់ហើយសម្រាប់បងប្អូនដែលចាក់វ៉ាក់សាំង Sinopharm ចាដែលផ្ដាល់ដោយអញ្ញាធររិទ្ធនីឬក៏មន្តីសុខភិบาลរិទ្ធនីភំពេញនេះចាយើងក៏បានដាក់ជូនទីតាំងដែលក.ក. 19បានចិញ្ញនៅ Secretaria ជូនតំណង នៅក្នុងអបសម្ព័ន្ធទី2ហើយមិនសមមិញក៏សំខាន់តៃអភ័យទោសអធិស្ស្រ័យដោយសារប្រញាប់ពេកលឿនពេកអ្នកវាយទៅក៏មានកំហុសអក្សរាវិរុទ្ធខ្លះហើយក៏មានការហៅថាកាយសម្រួលនៅទីតាំងមួយចំនួនដោយសារទីតាំងមួយចំនួននោះបានយកទៅប្រើប្រាស់សម្រាប់វត្ថុបំណងផ្សេងៗទៀតអញ្ចឹងយើងក៏បានមានការផ្លាស់ប្ដូរទីតាំងមួយចំនួនតូចទេມັນជាច្រើនទេ ហើយយើងក៏បានធ្វើការកែតម្រូវនៅឧបសម្ព័ន្ធទី1និងឧបសម្ព័ន្ធទី2ចា៎អញ្ចឹងសូមអញ្ជើញបងប្អូនយើងលោកពិនិត្យមើលទៅបើចង់មើលទីតាំងសូមមើលឧបសម្ព័ន្ធទី2ដែលមានពាក្យដាក់ថាកែតម្រូវអាហ្នឹងបានត្រូវណាឧបសម្ព័ន្ធទី2ហើយដ лай កសម្រាប់ពេលវេលានៃការចាក់សូមអញ្ជើញមើលឧបសម្ព័ន្ធទី1ដែលមានដាក់ថាកែតម្រូវផងដែរចា៎ ចឹងនេះគឺជាការចាត់ចែងរៀបចំដើម្បីសរុបទៅដល់បងប្អូនយើងទាំងអ្នកដែលរស់នៅក្នុងរាជធានីភ្នំពេញឬក៏ខេត្តកណ្ដាលដោយលိုက်ខេត្តកណ្ដាលយើងក៏មានទីតាំងនៅក្នុងក្រុងតាខ្មៅនេះចាហើយម្សិលមិញនេះយើងក៏បានចេញនៅសេចក្តីជូនព័ត៌មាននេះជូនទៅដល់បងប្អូនឲ្យបានជ្រាបរួយខ្លៃដែរចានៅខេត្តកណ្ដាលនេះយើងក៏មាន ចាសបញ្ជាក់នៅទីតាំងសម្រាប់បងប្អូនយើងដើម្បីទៅចាក់នៅវ៉ាក់សាំង Covid-19 នេះដោយមិនអោយឆ្លងខាតនោះទេចា៎ហើយអញ្ចឹងសូមអញ្ជើញបងប្អូនមេត្តាអនុវត្តឲ្យបានត្រឹមត្រូវទៅតាមសេចក្តីជូនដំណឹងរបស់ Covid-19 នេះឲ្យបានគ្រប់គ្នាហើយជៀសវាងទៅទៅត្រួតចន់គ្នា អញ្ចឹងប្រសិនបើបងប្អូនចាក់ដូសសិលឹកទី1ថ្ងៃ5មេសាចាសុំអញ្ជើញចាមកចាក់នៅថ្ងៃទី24ខែមេសាឧទាហរណ៍អញ្ចឹងណាចាប្រសិនបើបងប្អូនចាក់វាក់សាំងដូសទី1នៅថ្ងៃទី10មេសាឆ្នាំ2021អញ្ចឹងសូមបងប្អូនអញ្ជើញមកចាក់នៅថ្ងៃទី29ខែមេសាឆ្នាំ2021អញ្ចឹងសូមបងប្អូនមើលតាមតារាងចាខ្ញុំសូមអនុញ្ញាតមិនអានទាំងអស់ទេ ពីព្រោះយើងមានតារាងដើម្បីដាក់ជូនបងប្អូនដើម្បីឲ្យពិនិត្យហើយដោយឡែកពាក់ព័ន្ធទៅលើអ្នកបុគ្គលដែលគាត់ជាឧទាហរណ៍ថាគាត់ចាក់នៅរាជធានីភ្នំពេញហើយគាត់បានចេញដំណើរទៅខេត្តចាឲ្យក៏អត់វិលត្រឡប់ចូលមកវិញបានដោយសារអនុវត្តនៅវិធានការបិទខ្ទប់របស់រាជរដ្ឋាភិបាលរបស់យើងឲ្យបានត្រឹមត្រូវចា អញ្ចឹងបងប្អូនយើងដែលឆ្នាក់នៅតាមខេត្តចាឬក៏តាមស្រុកដែលបានទៅដល់ទីនោះហើយនោះសុំកុំធ្វើដំណើរមកអីគឺនៅទីនោះហើយហើយសុំមេតាធ្វើតំណែងជំនួយនឹងអញ្ញាធមូលដ្ឋានឬក៏មូលដ្ឋានសុខភិបាលនៅចិត្តនោះចាដើម្បីគាត់មានឲ្យថាធ្វើសម្រងឲ្យបានត្រឹមត្រូវផងហើយក៏ដូចជាស្របសម្រួលនៅក្នុងការ ចងអុលបង្ហាញថាតើបងប្អូនអាចអញ្ជើញទៅចាប់វាក់សាំងបាននៅកន្លែងណាចា៎ទីប្រោះទីតាំងខេត្តមួយចំនួនគាត់មិនមានការបិទខ្ទប់ទេចា៎ហើយទីតាំងខេត្តមួយចំនួនស្រុកមួយចំនួនឬកភូមិមួយចំនួនតូចទេគឺថាមានការបិទខ្ទប់នៅតាមបណ្ដាខេត្តនានាចា៎អញ្ចឹងបងប្អូនអាចធ្វើដំណាក់ដំណងបានគ្រប់ពេលវេលាហើយនៅទីនេះគឺ យើងនឹងផ្ដាល់ជូននៅវកសាំងនេះជូនពួកគាត់ដោយមិនអោយពួកគាត់ធ្វើដំណើរឈឺឆ្វាច់ចេញទៅនេះទៅនោះអីទេចា៎ហើយទំនោះទេចំណុចដែលសំខាន់មួយទៀតនោះដែលខ្ញុំចង់ជម្រាបជូនគឺយើងបានកឹតរហូតទៅដល់ថាបើសិនបើបងប្អូនលោកអញ្ជើញចាញ់ទៅលោកមិនបានយកកាត់ចាក់វកសាំងទៅតាមខ្លួនពីព្រោះតើកណាយើងនិយាយអំពីការចាក់វកសាំងដូសទី2មានន័យថាគាត់ចាក់ដូសលឹកទី1រួចហើយចា៎អញ្ចឹងនៅពេលដែល dose លើកទី1រួចហើយអញ្ចឹងគាត់មានកាត់ចាគាត់មានកាត់ចាក់វាក់សាំងនឹងហើយចាអញ្ចឹងបើសិនបើគាត់មិនបានកាន់ឬក៏យកទៅជាមួយនៅកាត់វាក់សាំងនោះទេយើងបានសំរួលអស់លទ្ធភាពរបស់យើងគឺសុំឲ្យគាត់បង្ហាញនៅកាត់ចាក់វាក់សាំងនេះតាមប្រព័ន្ធអេលិចត្រូនិកចាហើយនឹងអតសញ្ញាណសម្គាល់ខ្លួនរបស់គាត់ជាអតសញ្ញាណជាតិសញ្ជាតិខ្មែរ ឬក៏គាត់មានជាសម្បទកំណើតឬក៏ជាភៅគ្រួសារឬក៏ជាអឺប៉ াস ផอร์ตឬក៏ជាអីដែលបង្ហាញនៅអត្តសញ្ញាណរបស់គាត់ពិតប្រកបនោះចា៎ហើយអញ្ចឹងក្រុមគូពេទ្យយើងធ្វើការផ្ទៀងផ្ទាត់ប្រសិនបើឃើញច្បាស់ថាគាត់ពិតជាត្រូវទទួលនៅវគ្គសាំងលើកទី2នេះហើយអញ្ចឹងក្រុមគូពេទ្យលោកនឹងផ្ដល់នៅការចាក់វ៉ាក់សាំងនេះជូនគាត់ ក្រោយពីការចាក់វ៉ាក់សាំងទៅគឺទៅកាលណាគាត់ចាក់ដូសស្លឹកទី2ក្រុមគ្រូប៉ែតនៅពេលគាត់គាត់មានកាតគឺយើងសរសេរនៅលើនឹងដើម្បីបញ្ជាក់ឬក៏វាយនៅលើកាតនឹងដើម្បីបញ្ជាក់ថាថ្ងៃនេះថ្ងៃនេះគាត់បានមកចាក់វ៉ាក់សាំងដូសស្លឹកទី2ហើយវ៉ាក់សាំងនឹងឈ្មោះអ வை ចាវាអាចជា Sinopharm វាអាចជា Sinovac ឬក៏វាជា Covishal អញ្ចឹងណា ចា៎ប៉ុន្តែដោយសារលក្ខណៈគាត់អត់បានយកប័ណ្ណទៅតាមយកកាតប័ណ្ណប័ណ្ណចាក់វ៉ាក់សាំងនេះទៅតាមខ្លួនអញ្ចឹងក្រុមគូពេទ្យគាត់មិនអាចសរសេរលឹងនឹងកើតចា៎សរសេរអត់កើតទេពីព្រោះគាត់បង្ហាញតាមប្រព័ន្ធអេលិកត្រូនិកដូច្នេះហើយយើងសំរួលថាយើងនឹងចិញ្ញស្នើសុំឲ្យទីតាំងដែលចាក់វ៉ាក់សាំងដែលបានផ្ដល់វ៉ាក់សាំងឲ្យគាត់នោះគឺចិញ្ញនៅលិខិតបញ្ជាក់មួយចា៎ ដែលលិខិតបញ្ជាក់នោះយើងមានគំរូហើយក៏បានដាក់ផ្សាយជូនរួចហើយដែរចាជាអបិសម្ពន្ធទី3ចាគឺគំរូនេះគឺសំបីបញ្ជាក់ថាគាត់នឹងបានចាក់វ័សាំងដូសលេខទី2ចាហើយការចាក់វ័សាំងដូសលិខិតបញ្ជាក់នេះគឺគាត់ត្រូវកាន់ជាប់ខ្លួនរបស់គាត់នៅពេលដែលគាត់លොបមកផ្ទះវិញចាហើយនៅពេលដែលស្ថានភាព ໃນការរដ្ឋបាលជំងឺ Covid-19 ນີ້មានການທុសាລໃຫ້ມີການສໍາຫຼັດຈັດສາជាថ្មីពីប្រ მო ກរដ្ឋបាលໃນក្នុងການໃນក្នុងການລະເລິກເລງຫຼືກໍນົກນົກການວົນຕະຫຼັບມາវិញໃນສະភាពຢູ່ໃນທໍາມະດາដោយມັນມີການបិទຂົតុບទៀតនោះអញ្ចឹងພວກគាត់ອາດຖືດໍາເນີນງານជាທໍາມະດາអញ្ចឹងຕໍ່ໄປແລະគាត់ຖືດໍາເນີນງານជាທໍາມະດາខ្ញុំជឿជាក់ថា ទីតាំងដែលគាត់ទៅនឹងមិនមែនគាត់ទៅធ្វើអីគាត់ទៅជួបជុំបងប្អូនគាត់មិត្តភក្តិគាត់ដែលមានតែសម័យនៅទីនោះអញ្ចឹងចង់មិនចង់ចានៅពេលណាមួយគាត់ច្បាស់ជីវលត្រឡប់ទៅទីនោះវិញហើយចាអញ្ចឹងនៅពេលដែលគាត់អញ្ជើញធ្វើដំណើរទៅគាត់អាចយកកាតវ៉ាក់សាំងដែលគាត់បੰងវ៉ាក់សាំងដែលចាក់លើកទី1នោះរួមជាមួយនឹងលិខិតបញ្ជាក់វ៉ាក់សាំង COVID-19 ដូសទី2ទៅជាមួយគ្នា ដ <tiếng cop -com> <mș dollars> okay. ើម្បីទៅកន្លែងដែលគាត់ចាក់វាក់សាំងនឹង lang វិញឬក៏ចូលទៅមន្ទីរសុខាភិបាលរដ្ឋនីតិខ័ណ្ឌរបស់យើងដើម្បីស្នើសុំឲ្យក្រុមគ្រូពេទ្យលោកពិនិត្យនៅក្នុងការកត់ត្រាហើយក៏ដូចជាចុះនៅលើប័ណ្ណចាក់វាក់សាំងលេខទី1របស់គាត់ណាឲ្យបានត្រឹមត្រូវទៅតាមនីតិវិធីបច្ចេកទេសរបស់យើងហើយប័ណ្ណចាក់វាក់សាំងនោះគឺគាត់ថាថាវា complete មានន័យថាគឺថាវាពេញហើយគាត់អាចទៅ ប័ណ្ណនោះសម្រាប់ប្រើប្រាស់ទៅថ្ងៃមុខតទៅទៀតចា៎ដែលប្រសិនបើគាត់មានហៅថាមកយកប័ណ្ណនឹងនៅកន្លែងចាក់ដោសទី1ឬទីហចា៎ហើយគាត់មានលិខិតបញ្ជាក់នេះឲ្យអាចស្នើសុំនៅកន្លែងដែលចាក់ដោសលឹកទី1នោះដើម្បីបង្ហាញហើយគាត់ប្រសិនបើក្រុមគ្រូប៉ែតនោះគាត់អាចផ្ដល់លទ្ធភាពនៅក្នុងការចុះឲ្យគាត់បាន ក៏ចុះចាដើម្បីជួយសម្រួលដល់ពួកគាត់ផងដែរចានេះគឺជាការណែនាំមួយចាដែលសុំឲ្យបងប្អូនយើងគេថាមានការយឺតចិត្តទុកដាក់ខ្ពស់ហើយទន្ទឹមនឹងនោះខ្ញុំក៏សុំបញ្ជាក់ជូនថាអ្វីដែលខ្ញុំជំរាបជូននេះគឺសម្រាប់បាក់សាំង Sinopharm និង Sinovac ចាដែលសម្រាប់ Covishield បាក់សាំងប្រភេទ Covishield ក៏មានបងប្អូនជាពិសេស ពូអមមីមីងដែលគាត់ទទួលបាននឹងការចាក់ COVID-19 នេះពីអាយុ60ឆ្នាំឡើងតទៅអញ្ចឹងបើយើងមើលអំពីយុទ្ធនាការនៃការចាក់ COVID-19 នេះគឺយើងបានចាប់ផ្ដើមនៅថ្ងៃទី4ខែមីនាឆ្នាំ2021អញ្ចឹងបើយើងគិតពីថេរវេលារយៈពេលដែលត្រូវចាក់ COVID-19 លើកទី2ដូសទី2នេះគឺมันទាន់ដល់នៅឡើយទេចា៎បើយើងគិតថា8សប្តាហ៍ ក្រោយពេលចាក់លើកទី1អញ្ចឹងពេលវេលាដែលត្រូវចាក់ដូសលូទី2គឺនៅថ្ងៃទី5ខែឧសភាឆ្នាំ2021អញ្ចឹងយើងនឹងរងចាំមើលបន្តិចបើសិនបើស្ថានភាពវិលត្រឡប់ទៅរកធៀបល្អប្រសើរហើយក៏មិនមានការដាក់ឲ្យមានវិធានការបិទខ្ទប់ដែលបងប្អូនអាចធ្វើដំណើរបានឡើងវិញនោះអញ្ចឹងបញ្ហានេះវាមិនមានជាបញ្ហាអីទេគឺថាបងប្អូនអាចវិលត្រឡប់ទៅរកកន្លែងចាក់បាន ក៏ប៉ុន្តែប្រសើរវិធីនានានេះនឹងពញ្ញាឬយ៉ាងមិនយ៉ាងមិនអាស្រ័យទៅលើការសម្្រាច់ដ៏ខំខ្ពស់របស់ប្រមុខរដ្ឋាភិបាលនោះអញ្ចឹងកូវ៉ាក់19នឹងចេញសេចក្តីជូនដំណឹងមួយទៀតឬក៏ជាសេចក្តីណែនាំមួយទៀតសម្រាប់បងប្អូនដែលគាត់ចាក់នៅវ៉ាក់សាំងប្រភេទ COVID Shell ប៉ុន្តែខ្ញុំសូមគោរពអនុញ្ញាតជំរាបជូនថាប្រភេទវ៉ាក់សាំង COVID Shell នេះគឺយើងចាក់តាមការដែលយើងចាប់ដំណាំចាក់គឺមាននៅតែរាជធានីភ្នំពេញ នៅខេត្តកណ្ដាលនិងនៅខេត្តព្រះសីហនុតែប៉ុណ្ណោះឯងវាក់សាំងនេះមិនមានការចែកជូនទៅដល់បណ្ដារាជធានីខេត្តទាំងអស់ដើម្បីធ្វើការចាក់នោះទេដោយសារយើងអនុវត្តទៅតាមការសម្រេចចិត្តនិងការគិតគូរដល់ត្រឹមត្រូវរបស់ប្រមុខសម្ដេចនាយករដ្ឋមន្ត្រីគឺយើងផ្ដោតការចាក់នៅតែរាជធានីភ្នំពេញនៅខេត្តកណ្ដាលនិងនៅខេត្តព្រះសីហនុតែប៉ុណ្ណោះឯងចា៎អញ្ចឹងដំណើរការនៃការចាក់វាក់សាំងដូសទី2នេះ គឺមានការកឹកគូមាត់ចត់ជីតិបំផុតហើយខ្ញុំក៏គោរពសំតាមមណគុណអជាជ័យជីតិបំផុតចំពោះសម្តេចអគ្គមហាសនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រជាជាតិកម្ពុជារបស់យើងដែលលោកបានគិតគូខ្ពង់ខ្ពស់ជីតិបំផុតហើយបានយកចិត្តទុកដាក់ណាស់ទៅលើបញ្ហាសុខភាពរបស់បងប្អូនយើងទោះបីជាធត់នៅក្នុងបរិបត្តិដែលយើងកំពុងតែមានការរៀបតបនៃ Virus Covid 19 អ <shidden> ត់ដែលជាក្រៃបារម្ភមែនតើនេះក៏ដែរក៏ប៉ុន្តែទោះបីយ៉ាងណាក៏ដោយក៏សម្ដេចលោកបានអនុញ្ញាតឲ្យអឺបងប្អូនយើងចាអាចនឹងទទួលបាននៅវគ្គសាំងដូស្ទីទី2នេះពីព្រោះបងប្អូនបានចាក់ដូស្ទី1រួចទៅហើយហើយអញ្ចឹងក៏យើងមិនផ្ដាល់លទ្ធភាពជូនពួកគាត់ចាក់ដូសលឺទី2មានន័យថាកងការពីនៅក្នុងខ្លួនរបស់គាត់នេះគឺមានមានការបង្កើតបានក្រុមត្រូវហើយក៏អាចថា វាមានការការពៀននោះគឺតិចតួចមែនតើចាដូច្នេះហើយបានជាមានការសំរេចចិត្តដល់ត្រឹមត្រូវបំផុតរបស់សម្តេចតេជោនាយករដ្ឋមន្ត្រីនេះនៅក្នុងការអនុញ្ញាតពីថ្ងៃនេះតទៅដើម្បីឲ្យបងប្អូនយើងបានទទួលនៅវគ្គសាំងដូស្ទីទី2តែมันឲ្យឆ្លងខិតมันឲ្យឆ្លងខាន់នោះទេចាចា ជាលោកជំទាវចំណុចមួយទៀតដែរយើងឃើញថាការចាក់វ៉ាក់សាំងបង្ការ Covid-19 កន្លងទៅការចាក់ដាំដុសទី1នោះគឺមន្ត្រីរាជការកងកម្លាំងបានចាក់នៅតាមអង្គភាពស្ថាប័នរបស់ខ្លួនហើយប្រជាពលរដ្ឋដែលជាក្រុមកោដៅនិងជាក្រុមអតិភិបនោះក៏បានចាក់នៅតាមបណ្ដាខណ្ឌទាំង14ផងដែរអញ្ចឹងនៅក្នុងអំឡុងពេលនៃការបិទគប់នេះថាតើនៅទីតាំងដែលគណៈកម្មការចំពោះកិច្ចបានរៀបចំដើម្បីចាក់ទាំងប្រភេទ Sinovac ទាំងប្រភេទ នៅហ្វាមនៅតាមមូលដ្ឋានខណ្ឌ1 1នោះទីកន្លែងទាំងអស់នោះគឺទាំងមន្ត្រីរាជការទាំងប្រជពរដ្ឋដែលត្រូវទទួលនៅក្នុងដូទី២គាត់អាចទៅកន្លែងនោះតែមួយរួមគ្នាឬក៏យ៉ាងណាដែរចាចាទីនេះខ្ញុំសូមអញ្ញាតជម្រាបជូនថាទាំងអស់ទាំងមន្ត្រីរាជការស៊ីវិលរបស់យើងចាទាំងកងនគរបាលរបស់យើងព្រមព្រំយើងក៏មានបងប្អូនដែលជា ខាងនគរបាលនោះគាត់ក៏មានការចាក់វ៉ាក់សាំងដែរចា៎ហើយអញ្ចឹងលើកឡើងតែខាងយុធាចា៎ពីព្រោះយុធាខាងយុធាក៏គាត់មានការចាក់វ៉ាក់សាំងដែរហើយក៏មានការគ្រប់គ្រងតម្លៃមួយដោយក្រសួងកាភិជាតិហើយយើងក៏មានការដាក់ច្បាស់លាស់ដែរគឺការបងប្អូនយើងដែលបានចាក់នៅផ្ដាល់ដោយខាងយុធានេះខាងក្រសួងកាភិជាតិលោកនឹងមានការណែនាំហើយនឹងមានការ ចាត់ចែងចាបន្ថែមទៀតដើម្បីអើឲ្យបងប្អូនយើងអាចទទួលបាននៅវាក់សាំងផងដែរចាអញ្ចឹងសូមបងប្អូនដែលចាក់ដោយខាងយោធានេះសូមតំណៈតំណងជាមួយនឹងខាងកងតពខាងកឡាញ់ដែលបងប្អូនបានចាក់ហ្នឹងដើម្បីទទួលបាននៅការណែនាំបន្ថែមទៀតទៅលើបញ្ហានេះចាហើយសម្រាប់យើងខាងស៊ីវិលហើយនឹងខាងកងនគរបាលរបស់យើងនេះចា គឺសូមអញ្ជើញនៅក្នុងមានន័យថាបើសិនជាបងប្អូនຮູ້នៅក្នុងខណ្ឌណាសូមអញ្ជើញទៅទីតាំងដែលខ្ញុំបានជម្រាបជូនបំបញ្ញមិននេះចានៅក្នុងនោះដល់អត់ឆ្លងខណ្ឌនេះចាអត់មានធ្វើដំណាឆ្លងខណ្ឌគេគឺដាច់ខាត់มันឲ្យមានការច្រឡាត់ឆ្លងខណ្ឌនោះទេប៉ុន្តែនៅក្នុងរងវងខណ្ឌនឹងគឺយើងមានទីតាំងសម្រាប់ឲ្យធ្វើការចាក់បាក់សាំងហើយអញ្ចឹងបងប្អូនអញអញ្ជើញទៅ ចាឧទាហរណ៍ថាបងប្អូនបានចាក់ថ្ងៃទី1ខែមេសាឆ្នាំ2021អញ្ចឹងថ្ងៃនេះគឺជាថ្ងៃដែលបងប្អូនត្រូវអញ្ជើញទៅចាក់វ៉ាក់សាំងដូសលើកទី2នៅតាមទីតាំងដែលខ្ញុំបានជំរាបជូនអំបញ្ញមិញចាអញ្ចឹងសូមបងប្អូនអញ្ជើញទៅកន្លែងណាដែលជិតផ្ទះបងប្អូនបងប្អូនអញ្ជើញទៅកន្លែងនោះទៅចា ចាសលោកជំទាវមានសំណួរចេញច្រើនទៀតពីប្រជាពលរដ្ឋដែលបានផ្ញើមកកាន់ BTV នៅក្នុងនោះដែរបាក់ពាន់ទៅនឹងពួកគាត់បានសួរថាប្រសិនបើពួកគាត់ត្រូវទទួលនៅដូទី2តែពួកគាត់កំពុងតែស្ថិតនៅក្នុងការធ្វើចកតាលិខិតអញ្ចឹងទេគាត់អាចចេញទៅទទួលនៅដូទី2បានដែរឬទេចាសចាសសូមគោរពអនុញ្ញាតជំរាបជូនថាទីមួយឬបងប្អូនដែលជាប់នៅក្នុងចកតាលិខិត សូមបងប្អូនធ្វើការជាករណីមើលនៅពេលវេលាដែលបងប្អូនត្រូវចាក់បាក់សាំងដូសទី2ចា៎ការអនុញ្ញាតឲ្យចាក់បាក់សាំងនេះគឺយើងមានភៀបបົດបាយចាមានភៀបបົດបានមានភៀបទុនភ្លុនมันមិនរឹងតែអង្គទៅអញ្ចឹងទេចាគឺយើងពិនិត្យទៅតាមសិភាពចាក់ស្ឡាញ់ដែរចាបើសិនបងប្អូនខិតនៅក្នុងការធ្វើចតតារិស័កបងប្អូនត្រូវតែអនុវត្តការធ្វើចតតារិស័កនេះឲ្យបានគ្រប់ចំនួនថ្ងៃចា ហើយត្រូវករណីនៅថ្ងៃដែលបងប្អូនត្រូវមកទទួលនៅវគ្គសាំងដូស្ទី2ចា៎ភ្នាក់ងារច្រើនខ្ញុំក៏ទទួលបាននៅសំណួរជាច្រើនដែរខ្ញុំតែងតែពន្យល់ជុំទៅវិញដែរចា៎បើសិនបើបងប្អូនចា៎ចាប់ផ្ដើមធ្វើចត្តាលេសឲ្យរួបទៅថ្ងៃដែលត្រូវចេញថ្ងៃទី13នេះដែលត្រូវធ្វើテសនៅសំណាក់លើកទី2ដើម្បីបញ្ជាក់នៅភាពមានឬមិនមានពីឬស្គូល19នេះហើយ ហើយបន្តមកទៀតមួយថ្ងៃឡើងទៀតគឺជាថ្ងៃចុងក្រោយនៃមានន័យថាផាត់ផោយហ្នឹងអូនចាថ្ងៃផាត់ផោយនៃការចាក់ប័ណ្ណសងដុសទី2បងប្អូនអាចចិញ្ចင်းទៅគឺអញ្ជើញទៅភ្លៀមដើម្បីទៅទទួលនៃការចាក់ប័ណ្ណសងនៅទីតាំងនៅក្នុងតំបន់ដែលបងប្អូនរស់នៅអាហ្នឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតណាហើយអញ្ជើញទៅក្រុមគ្រូពេទ្យនៅទីនោះលោកនឹងផ្ដល់នៃការចាក់ប័ណ្ណសងជូនបងប្អូនហើយ បើសិនមកបងប្អូនមានបញ្ហាអីខាងខ្ញុំបានដាក់លេខទូរស័ព្ទជូនហើយចាយើងមានលេខទូរស័ព្ទច្រើនខ្សែដែរចាដើម្បីបងប្អូនអាចមានផលិតភាពបើសិនមកមានបញ្ហាចម្ងល់ឬក៏បញ្ហាអីដែលកើតឡើងនោះគឺអាចទំនាក់ទំនងបានយើងមានលេខដល់ទៅ9ខ្សែណោះចាខ្សែអញ្ចឹងអាចខលទៅលេខ41ណាក៏បានដែរដើម្បីឲ្យក្រុមការងារចាក់វ៉ាក់សាំង COVID-19 របស់យើងនេះ លោកអាចជួយធ្វើការសម្របសម្រួលឬក៏អាចជុំបរិមានទៅតាមស្ថានភាពចាក់ស្កឡាញ់បានចា៎អញ្ចឹងសូមបងប្អូនក៏មានការព្រួយបារម្ភអីលើបញ្ហានេះលោកជំទាវចំណិចមួយទៀតដែរការចាក់វ៉ាក់សាំង Covid-19 ដូសទី2នេះនៅក្នុងរាជធានីភ្នំពេញសម្រាប់ប្រជាពលរដ្ឋដែលគាត់រស់នៅក្នុងមូលដ្ឋាននៃខណ្ឌនីមួយៗគាត់អាចទៅទទួលការចាក់ Sinopharm ឬក៏ Sinovac នៅទីតាំងដែលគណៈកម្មការចំពោះកិច្ចបានបង្ហាញជូនអញ្ចឹងទេសម្រាប់នៅក្រុងតាខ្មៅខេត្តកណ្ដាលគាត់ត្រូវចាក់ស៊ីណូហ្វាមថាតើគាត់អាចទៅទទួលនៃការចាក់នោះនៅតាមមណ្ឌលសុខភាពឬក៏ទីកន្លែងដែលនៅចិត្តមូលដ្ឋានរបស់គាត់នោះគឺមានប្រភេទវ៉ាក់សាំងទាំងពីរទាំងស៊ីណូហ្វាមឬក៏ស៊ីណូវ៉ាក់មាននៅទីនោះតែម្ដងឬក៏យ៉ាងណាលោកជំទាវចា៎សម្រាប់ទីតាំងដែលមានស៊ីណូហ្វាមផងស៊ីណូវ៉ាក់ផង អានឹងខ្ញុំសូមគោរពអញ្ញាតជំរាបជូនថាដោយល ਾਇ ស៊ីណូហ្វាមនេះអឺនៅក្នុងដំណាក់ចុងកាលចុងក្រោយនេះគឺយើងបានចាក់នៅតែរេទីនីព្រំពេញទេចាมันមានការផ្ដាល់ជូនស៊ីណូហ្វាមទៅតាមបੰដារេទីនីខាត់ទាំង25នោះទេចាសុំទោស24នោះទេគឺថាយើងអនុវត្តតាមការស្រាវជ្រាវចិន្តដល់ពងពួររបស់សំដែងជំនួយរដ្ឋមន្ត្រី យឺលបផ្ដាល់លទ្ធភាពឲ្យទាំងអស់ចាក់នៅទីក្រុងភ្នំពេញនេះគឺថាឲ្យបានច្រើនពីព្រោះដោយសារការកបាត់ខ្លាំងពេកចាអញ្ចឹងយើងក៏បានទម្លាក់នៅវ៉ាក់សាំង Sinopharm ដែលយើងទទួលបានជាចំនួនដល់ថ្លៃថ្លារបស់សាធារណរដ្ឋជាមុចិននេះចំនួន350000ដូសជូនមកសាលារដ្ឋាភិបាលភ្នំពេញក៏ដោយជា ಮಂತ್ರಿ សុខាភិបាលរដ្ឋាភិបាលភ្នំពេញដើម្បីធ្វើការចាក់ជូនទៅដល់បងប្អូនយើងដូច្នេះហើយបានជានៅក្នុងតារាងអបសម្ពន្ធទី2កែតម្រូវរបស់យើងនេះយើងមានដាក់ ជួរមួយដែលនិយាយអំពីទីតាំងចាក់វ៉ាក់សាំងស៊ីណូហ្វាមចាប៉ុន្តែដល់តែសម្រាប់បងប្អូនយើងឧបមាថាបើសិនជាគាត់មានការជាប់នៅទីតាំងណាមួយហើយគាត់មានការចាក់ស៊ីណូហ្វាមដែរចាតែខ្ញុំគិតថាចំនួននេះប្រហែលជាតិចទេចាប្រហែលជាតិចទេមិនមិនច្រើនទេអញ្ចឹងសូមបងប្អូនទំនាក់ទំនងជាមួយនឹងមូលដ្ឋានសុខាភិបាលសាធារណៈរបស់យើងជាពិសេស គឺមន្ត្រីសុខាភិបាលរាជធានីខេត្តចាឲ្យបានច្បាស់ដើម្បីគាត់ធ្វើសំរងស្ថិតិជំនុនហើយគាត់នឹងផ្ដល់ព័ត៌មាននេះមកខាងកូវកូ19របស់យើងយើងនឹងធ្វើការចាត់ចែងជាបន្តដើម្បីធ្វើការផ្ដល់នៅវគ្គសាំងនេះជូនទៅដល់ទីតាំងចាប់វគ្គសាំងដើម្បីធ្វើការចាក់ជូនពួកគាត់ហើយសូមមេត្តាទុកលេខទូរស័ព្ទជូនទៅដល់ក្រុមគ្រូប៉ែតផងនៅពេលដែលអញ្ជើញទៅគឺគាត់ធ្វើសំរងឲ្យបានចប់ស្រេចបាច់ហើយ គាត់នឹងផ្ដល់នៅព័ត៌មាននេះយើងនឹងដឹកជញ្ជូនវាក់សាំងនេះជូនទៅដល់ទីតាំងដើម្បីជូនទៅដល់ពួកគាត់ច๊ะតែម្ដងចា៎ លោកជំទាវការប្រកាសរបស់គណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំងបង្ការកូវីដ -19 ដែលយើងចាប់ផ្ដើមនៅក្នុងការចាក់ដូសទី2សម្រាប់អ្នកដែលទទួលបាននៅដូសទី1ពីពេលកន្លងទៅនៅក្នុងអំឡុងពេលនៃការបិទគប់នេះថាតើសម្រាប់ការចាក់ដូសទី1យើងមានការផ្អាកសិនឬក៏យ៉ាងណាហើយយើងផ្អាកដល់រយៈពេលណាទើបយើងអាចចាប់ផ្ដើមដំណើរការនៃការចាក់ដូសទី1សម្រាប់ក្រុងកោដៅផ្សេងទៀតចា៎ អឺសម្រាប់ដំណើរការនៃការចាក់វាក់សាំងដូស្ទីមួយនេះគឺមានការសម្្រាច់ដល់គងពោះពីសម្តេចតាជោនាយរដ្ឋមន្ត្រីរុយហើយហើយខ្ញុំក៏ធ្លាប់បានជូនព័ត៌មាននេះអឺមកសារហើយចាគឺមានការផ្អាក់ជាបណ្ដោះអាសន្នពីព្រោះដើម្បីជៀវាងនូវការធ្វើដំណើរឬក៏ការចល័តចុះច្បាតឡើងរបស់បងប្អូនប្រជាពលរដ្ឋយើងនៅក្នុងស្ថានភាពដែលយើងកំពុងតែមានការរាតត្បាតខ្លាំងចា ហើយទីនេះសូមបងប្អូននៅស្ងៀមសិនចាយើងមិនមានការស្ដលវាក់សាំងនៅដូស្ទី1ជូនបងប្អូននោះទេចា ចាក់អគុណលោកជំទាវដែលបានលំអិតជូនទៅដល់តួលតាសិង្ជនជុំវិញដំណើរការនៃការរៀបចំរបស់គណៈកម្មការចំពោះកិច្ចដាក់បាក់សាំង Covid-19 នេះដែលបានរៀបចំសំរួលជូនទៅដល់បងប្អូនប្រជាពលរដ្ឋនៅក្នុងអំឡុងពេលដែលយើងប្រជុំនឹងការបិទគប់មិនថាតែកអ្នកដែលនៅក្នុងភូមិសាស្ត្ររាជធានីភ្នំពេញក៏ដូចជានៅក្រុងតាខ្មៅរួមជាមួយនឹងប្រជាពលរដ្ឋដែលជាប់នឹងការបិទគប់នៅតាមខេត្តដែលគាត់មិនអាចមើលទៅឡប់មកភ្នំពេញបានជាដាំនោះលោកជំទាវតាលោកជំទាវមានចិត្តសារអ្វីបន្តថែមទៀតដើម្បីជម្រាប ជុំវិញការចាក់វ៉ាក់សាំងបង្ការ Covid-19 ក៏ដូចជាការចូលរួមអនុវត្តនៅវិធានការការពារដើម្បីកាត់បដិដិឲ្យបាននៅខ្សែចម្ងល់ Covid-19 ចា៎អឺជាជុំក្រោយនេះខ្ញុំសូមធ្វើការអំពាវនាវដល់តទូចសូមឲ្យបងប្អូនជាពលរដ្ឋរបស់យើងចូលរួមយ៉ាងសសៈសំក្នុងការអនុវត្តនៅវិធានការរបស់ប្រព័ន្ធរដ្ឋវិบาลរបស់យើង នៅក្នុងការទប់ស្កាត់ការឆ្លងរីរ៉ាវដ াল នៃជំងឺកូវីដ19បច្ចុប្បន្ននេះយើងឃើញហើយចាវិរុសកូវីដ19នេះมันមានលក្ខណៈណានាទេចាទាំងកុមារតូចតូចទាំងមនុស្សពេញវ័យទាំងមនុស្សចាស់ចាគឺវាយលុកទាំងអស់គឺมันប្រកាយប្រកាន់ថាងអ្នកណាតូចมันវាយទេវាយអ្នកនេះវាយអ្នកនោះគឺអត់ទេគឺវិរុសកូវីដ19នេះគឺវាយលុកពេញថឹងហើយចាគឺនៅក្រប អាយុនៅគ្រប់ស្ថានភាពនេះនៅបងប្អូនប្រជាពលរដ្ឋរបស់យើងចឹងអ្វីដែលជាបញ្ហាសំខាន់នៅពេលនេះគឺការមិនច랏នេះចាសូមបងប្អូននៅផ្ទះចាការដែលយើងនៅផ្ទះគឺជាទីសកសានរបស់យើងដែលយើងមិនមានការប៉ះពាល់ជាមួយនឹងវីរុស Covid-19 ដូច្នេះហើយបានជាប្រមុករាជរដ្ឋាភិបាលលោកធ្វើការចិញ្ច្រឹះចាដ៏ត្រឹមត្រូវហើយការដែលឲ្យនៅផ្ទះនេះ มันមិនមែនតែកម្ពុជាយឹងទេនៅប្រទេសណាក៏ដូចតែប្រទេសណាដែរឲ្យតែមានស្ថានភាពរដ្ឋប័ត្រខ្លាំងគឺគេចាប់ផ្ដើមដាក់វិធានការឲ្យបងប្អូនប្រជាពលរដ្ឋនៅផ្ទះហើយចាដើម្បីជីវាងការនេះប៉ះផ្ពាល់ពីបកគលមួយទៅបកគលមួយដែលធ្វើឲ្យមានការនាំទៅជាមួយនៅវិរុសគូវីដ19ធ្វើការចម្លងពីបកគលមួយទៅបកគលមួយដែលមានភាពលឿន ហើយយើងឃើញហើយឥឡូវនេះល្បឿននៃការឆ្លងលឿនណាស់ហើយការវាយលុកនេះឥឡូវចូលទៅក្នុងបន្ទំដូចខ្ញុំតែងជំរាបជូនហើយ Viricus COVID 19នេះឆ្លាតឥឡូវគាត់សម្លឹងចាសម្លឹងទៅឃើញទីតាំងមនុស្សច្រើនច្រើនកន្លែងណាដែលមានមនុស្សបំពេញគ្នាច្រើនហើយអញ្ចឹងគាត់ហក់ទៅកន្លែងនោះគឺវាយលុកមួយសារីតែម្ដងដូចជាទីផ្សារដូចជាកាស៊ីណូ ចា៎ហើយឥឡូវយើងបានឆ្លងចូលទៅដល់បងប្អូនកម្មកោកម្មការិនីរបស់យើងដែលនៅតាមរំចាក់សក្តិសនីនីផងដែរចា៎អញ្ចឹងនេះគឺជាចំណុចមួយហើយដែលយើងទាំងអស់គ្នាត្រូវតែរួមគ្នាអនុវត្តនូវវិធានការទប់ស្កាត់ហើយក៏ដូចជាវិធានការបិទខ្ទប់នៅក្នុងភូមិសាស្ត្ររាជភំពេញក្នុងក្រុងតាក្មៅនៃខេត្តកណ្ដាលនេះចា៎អញ្ចឹងសូមបងប្អូនចូលរួមឲ្យបានសសៈស្រសំទី1ទី2សូមកុំភ្លេចអស្ចាស់ នៅការអនុវត្តនៅវិធានការ3ការពារនិង3កំចានេះគឺជាវិធានការដែលមានសក្តានុពលដ៏មានប្រសិទ្ធភាពសម្រាប់ជួយបងប្អូនហើយអ្នកខ្លះថាហេអត់ទេខ្ញុំពាក់ម៉ាស់ឲ្យខ្ញុំលាងដៃឲ្យហេតុអីក៏ខ្ញុំនៅតែឆ្លងខ្ញុំសូមគោរពអនុញ្ញាតជម្រាបជូនថាបងប្អូនត្រូវពិនិត្យមើលឡើងវិញដល់ពេលដែលយើងនិយាយថាយើងពាក់ម៉ាស់ហើយសុខថាតើយើងពាក់របៀបម៉េចចា ពេលខ្លះខ្ញុំឃើញណាភាកច្រើនមួយចំនួនមួយចំនួនខ្ញុំសង្កេតឃើញគាត់ពាក់ហើយប៉ុន្តែម៉ាស់គាត់នឹងគឺលើកចុះលើកឡើងលើកចុះលើកឡើងដោះតម្លិះនៅខរមមួយសន្ទុះលើកខ្ញុំមកពាក់វិញចា៎អញ្ចឹងនេះគឺជាពាក់ម៉ាស់ដែរតែមិនមែនពាក់ត្រឹមត្រូវនោះទេចា៎ទី2ទៀតលៀងដៃថាអូយគាត់លៀងអូយលៀងអាកុលហ្នឹងលៀងហើយក៏ប៉ុន្តែសួរថាតើការដែលលៀងដៃរបស់គាត់នេះតើក្នុងមួយថ្ងៃមួយថ្ងៃគាត់មានប៉ះពាល់មុខមាត់របស់គាត់ដែរឬទេ ហើយនៅពេលដែលគាត់ប៉ះពាល់មុខមាត់របស់គាត់នោះគាត់មានលี่ยงដៃដែរទេមុននឹងគាត់ទៅប៉ះពាល់មុខមាត់របស់គាត់នោះទី3អូខ្ញុំធ្វើរក្សាគម្លាតដែរប៉ុន្តែការរក្សាគម្លាតរបស់គាត់នេះតើបានត្រឹមត្រូវដែរឬទេចា៎ប្រសិនបើចំណុចទាំង3នេះបងប្អូនអនុវត្តបានត្រឹមត្រូវការសិក្សារបស់អង្គការសុខភាពពិភពលោកគេបានបង្ហាញច្បាស់ហើយគឺលទ្ធភាពនៃការចម្លងគឺទាបមែនតើ ប្រសិនបើយើងអនុវត្តនៅវិធានការទាំង3នេះបានល្អប្រសើរលើពីនោះ3កំគឺកន្លែងនេះសំខាន់ណាខ្ញុំជំរាបជូនអំញមិញឲ្យឥឡូវ virus covid 19ទៅណាទៅកន្លែងដែលប្រមូលផ្ដុំគ្នាចា៎អញ្ចឹង3កំហ្នឹងកំអីកំទៅកន្លែងដែលជួបជុំគ្នាកំទៅកន្លែងដែលមានមនុស្សច្រើនកំគៀកកាត់គ្នាកំចាប់ដៃគ្នាកំអោបគ្នាកំគៀកស្មាគ្នាឧទាហរណ៍ចឹងចាអញ្ចឹងនេះគឺជា វិធីនការដែលមានប្រសិទ្ធភាពដែលសុំឲ្យបងប្អូនអនុវត្តឲ្យបានខ្លកខ្ជួនទី3អ្វីដែលបងប្អូនត្រូវមានជំរឿមួយទៀតគឺការចាក់វ៉ាក់សាំងការចាក់វ៉ាក់សាំងនេះគឺជួយទៅដល់បុគ្គលឲ្យមានការកាត់បន្ថយបានជំងឺអតិបរមានៅភាពធ្ងន់ធ្ងរពីការវាយលុកនៃវីរុស COVID-19 កាត់បន្ថយនៅអត្រាចូលសម្រាប់ពេទ្យនិងកាត់បន្ថយបាននៅអត្រាមរណភាពការ ចឹងសូមបងប្អូនមេតាអនុវត្តចាឲ្យបានខ្ជាប់ខ្ជួននៅវិធានការដែលខ្ញុំបានជំរាបជូនខាងលើនេះចាចាចាអរគុណលោកជំទាវដែលបានចំណាយពេលនៅក្នុងកិច្ចសភារជាមួយ BTV សង្ឃឹមថាឱកាសក្រោយយើងបានជួបជាមួយនៅលោកជំទាវជាបន្តទៀតចាសូមអរគុណលោកជំទាវចាចាអរគុណសូមជូនពរបងប្អូនទាំងអស់សូមឲ្យជៀសផុតនៅការវាយលុកពីវីរុស COVID-19 ឲ្យសូមឲ្យមានសុខភាពល្អទាំងអស់គ្នាចាសូមអរគុណសូមជំរាបលា ជាទុលតេស្ទីក្យុនជាទីមេត្រីលោកអ្នកតេតបានតាមដានទេសនានៅកិច្ចសំភាររាជនាងខ្ញុំជាមួយនឹងលោកជំទាវអវន្ទិនរដ្ឋលេខាធិការក្រសួងសុខាភិបាលនិងជាប្រធានគណៈកម្មការចំពោះកិច្ចចាក់វ៉ាក់សាំង COVID-19 នៅក្របខ័ណ្ឌទូទាំងប្រទេសដែលបានបញ្ជាក់អំពីដំណើរការនៃការចាក់វ៉ាក់សាំងនេះសូមបងប្អូនប្រជាពលរដ្ឋមានការយកយល់និងអត់ធ្មត់ក្នុងដំណងពេលនេះហើយលោកអ្នកអាចស្វែងរកនូវការចាក់វ៉ាក់សាំងបង្ការ COVID-19 ដូសទី2នៅមូលដ្ឋានដែលនៅជិតលោកអ្នកបានន័យថានៅ ខណ្ឌដែលលោកអ្នករស់នៅសូមក៏មាននៅការឆ្លងខណ្ឌចេញទៅខណ្ឌផ្សេងពីព្រោះថាលោកអ្នកអាចទទួលនៅការចាក់ដូសទីពីរនៅមូលដ្ឋានដែលលោកអ្នករស់នៅដោយមិនចាំបាច់ទៅចាក់នៅដូសនៅទីតាំងដែលលោកអ្នកធ្លាប់បានចាក់ដូសទីមួយទេដោយសារតែអំឡុងពេលនេះគឺយើងកំពុងតែស្ថិតនៅក្នុងការអនុវត្តវិធីនៃការបិទគប់ដើម្បីកាត់បដិស័កនៅការឆ្លងរាលដាលកូវីដ19អរគុណសម្រាប់ការតាមដានទេសនារបស់លោកអ្នកគណៈនេះនាងខ្ញុំពឹងរិះសារក្រុមកាងារសូមអរគុណនិងសូមគោរពលា